ไปมาเลยตรีฮะหมองอ่ะมั้ยเนี่ยให้ไปគ្នាទៀតហ្អែងទៀតចាគឺគាត់ឡើងមកយកខាងឡើងក៏បានដែរតែខ្ញុំមិនដឹងគឺទៀតក៏ភ្លៀងយកប៉ុន្មានអរេបាយគ្នាយូរហើយនេះបានមកភ្លៀងដែរបងមិញហ្នឹងខនកាយវិការមកធ្វើតួឲ្យគេពីព្រៀងតួអនុសាវរីចុះតែក្រោមវិញអេដល់ដល់ភ្លៀងមាន Yeah.
siya po yun na nasa relationship at dati yun. Ang ganda ako.